តើតន្តឹងព័ត៌មានដំបូងគេដែលខ្ញុំនឹងលើកយកមកជម្រាបជូនទៅទស្សនិកជននៅក្នុងពេលនេះផងដែរតន្តឹងប្រសាសន៍សម្ដេចកាហោមសម្ដេចកាហោមសូខេងលោកបានមានប្រសាសន៍តន្តឹងទៅនឹងរឿងកម្ពុជានិងសហរដ្ឋអាមេរិកគឺមានការរីកចម្រើនទៅមុខទោះបីជានៅមានបញ្ហាប្រឈមមួយចំនួនមិនទាន់ដោះស្រាយក៏ដោយបាទសម្ដេចកាហោមសូខេងប្រធានរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានថ្លែងបញ្ជាក់ស្ដីពីទំនាក់ទំនងរវាងកម្ពុជានិងសហរដ្ឋអាមេរិកនឹងមានការរីកចម្រើនទៅមុខដោយថាมันមានការថយក្រោយទេគឺមានការកើនទៅមុខជាងដើមដែរទោះបីជាមានបញ្ហាប្រឈមមួយចំនួនតិចតួចក្តីដែរនៅមិនទាន់ដោះស្រាយថ្លែងបញ្ជាក់ក្នុងឱកាសនេះផងដែរសម្ដេចព្រះហ៊ុនសែនខេងបានធ្វើឡើងនៅក្នុងជំនួបពិភាក្សាជាមួយនឹងលោកវិលៀមអធិជាឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកបាទដែលបានចាប់អនុញ្ញាតនៅកម្ពុជាយើងនៅរសៀលថ្ងៃទី14ខែវិច្ឆិកាគឺល្ងាចមិញហ្នឹងឯងនៅទីស្តីការក្រសួងមហាផ្ទៃសម្ដេចកាហានសូខេងក៏បានកោតសរសើរពីអាដាមវិលៀមដែលជាឯកវិជ្ជរដ្ឋបាទឯករដ្ឋទូតដែលបានចាប់អនុញ្ញាតប្រចាំនៅកម្ពុជាដែលបានខិតខំបំពេញការងារនៅក្នុងអាណត្តិរបស់ខ្លួនកន្លងមកនេះអាដាមវិលៀមឯករដ្ឋទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាដែលទើបតែបានចាប់អនុញ្ញាតនេះពេលថ្មីៗនេះក៏បានថ្លែងបញ្ជាក់ថាអាដាមបានស្នើសុំឲ្យរដ្ឋាភិបាលរបស់អាដាមពិនិត្យមើលលទ្ធភាពសម្រួលឬក៏ដកចេញនៅតន្តកម្មវីសាបាទទឹកដីការដែលយើងហៅថាវីសានោះមកលើមន្ត្រីរដ្ឋាភិបាលកម្ពុជាមួយចំនួនអាដាមអាករដ្ឋទូតបានបញ្ជាក់ថាទោះបីជាអាដាមនៅមិនទាន់ទទួលបានការឆ្លើយតបខាងអន្តរប្រវេសន៍សហរដ្ឋអាមេរិកក៏ដោយក៏អាដាមនៅតែយកបញ្ហានេះទៅជជែកជាមួយនឹងរដ្ឋាភិបាលអាមេរិកជាបន្តទៀតផងដែរនៅពេលដែលអាដាមត្រឡប់ទៅកាន់ប្រទេសរបស់ខ្លួនវិញបាទបាទជាការឆ្លើយតបទៅនឹងបញ្ហានេះផងដែរសម្ដេចក្រាហោមសូខេងបានថ្លែងថាប្រសិនបើសហរដ្ឋអាមេរិកលុបចោលនៅបំរាមទឹកដីការដែលយើងហៅថាវីសានោះលោកណារ៉ាបាទបាទនោះសម្ដេចបានចាត់ទុកថានេះគឺជាអំណោយមួយសម្រាប់កម្ពុជាដែលខិតខំក្នុងការអនុវត្តនៅកិច្ចព្រមព្រៀងនេះដូចជាកាបូមួយក្នុងការលើកកម្ពស់ទំនាក់ទំនងរវាងសហរដ្ឋអាមេរិករវាងអាមេរិកនិងកម្ពុជាបាទបាទហើយក្នុងទិសដៅអ្វីរីកាក៏សម្គាល់ថែមទៀតយើងនិយាយថាសម្ដេចកាហោមសុកខេងបញ្ញរំតីអបសេងក្នុងប្រទេសកម្ពុជាបានលើកសរសើរចំពោះសមិទ្ធផលជាច្រើនដែលសម្ដេចបានក្នុងអនាគតងាររបស់អគ្គរដ្ឋទូតសហរដ្ឋអាមេរិកនៅកម្ពុជាហើយក្នុងនោះដូចដែលយើងបានលើកឡើងអញ្ចឹងគឺការពង្រឹងឡើងវិញនៅទំនាក់ទំនងល្អរវាងប្រទេសទាំងពីរបាទមានការយកច្រឡំអីកន្លងមកនោះគឺបើសិនជាអាមេរិកដកបន្តិចរដ្ឋាភិបាលយើងក៏ដកបន្តិចទៅជាបាត់ហើយចំណេញទាំងសងខាងនេះក្នុងនោះអ្វីដែលជាការក៏សម្គាល់គឺបើសិនជាអាចដកសហរដ្ឋអាចលុបចោលបំរាមទៅនឹងការនេះបានមែនគឺជាអំណាចមួយជាកដោដែលយើងដូចនិយាយចឹងថាកម្ពុជាខិតខំចឹងហើយការបន្តស្វែងរកអតិធិបតេយ្យអាមេរិកបាត់ខ្លួនកាលពីសម័យសង្គ្រាមវៀតណាមនោះគឺក៏នឹងធ្វើឡើងបន្តថែមទៀតដែរបាទហើយអ្វីដែលជាការក៏សម្គាល់ថែមទៀតយើងគឺថាទំនាក់ទំនងកម្ពុជាអាមេរិកឬយើងទំហំនីតិកម្មឬអីគឺនៅតែល្អដដែលទេហើយគេសង្កឹមថាឯអគ្គរដ្ឋទូតអាមេរិកថ្មីដែលជាមន្ត្រីមួយដែលមានជំនាញខ្ពស់ធ្លាប់មានបទពិសោធន៍ហើយពាក់ព័ន្ធនឹងអាស៊ីច្រើននោះគឺនឹងមកកាន់តំណែងនេះគឺនឹងបន្តឲ្យកាន់តែរឹតស្អិតរមួលតាមទៀតរវាងទំនាក់ទំនងកម្ពុជានិងអាមេរិកព្រោះយើងចាំបានថានៅឆ្នាំមុននេះគឺសម្ដេចតេជោបានជួបជាមួយលោកដូណាត្រាំបាទបាទតែម្ដងនៅហ្វីលីពីនហើយក៏ដូចជាជួបគ្នាបានជជែកគ្នាផ្ទាល់ផ្ទាល់ជាមួយគ្នាច្រើនដងអញ្ចឹងទៅគឺយើងគិតថាទំនាក់ទំនងគឺកាន់តែល្អហើយយើងក៏ទទួលតាំងតាំងឯកអគ្គរដ្ឋទូតថ្មីប្រចាំនៅប្រទេសនៅសហរដ្ឋអាមេរិកផងដែរបាទអរគុណទិសជន